ចាបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនៅ Massachusetts snow ច្រើនមែនតែនវាគេហៅថា snow storm ណាគឺ snow storm នឹងធ្លាក់តាំងពីយប់មិញហើយបន្តរហូតទៅដល់ព្រឹកឥឡូវនេះនៅតែមាននេះប៉ុន្តែប្រហែលជាកាមេរ៉ារបស់ខ្ញុំចាប់អត់បានណាឃើញធ្លាក់ឯងឃើញ snow ធ្លាក់នៅមានខ្យល់ច្រើនហើយខ្ញុំថតតាមប្អួយទេអត់បានចេញទៅក្រៅទេពីព្រោះត្រជាក់ខ្លាំងមែនតែនចាត្រជាក់ខ្លាំងណាស់ហើយជាពិសេសដល់ពេលដែល snow ធ្លាក់ហើយវាមានខ្យល់បក់មកទៀតណាធ្វើឲ្យត្រជាក់ខ្លាំងមែនតែនចាព្រឺសបល់តែម្ដងហើយបងប្អូនឃើញនៅតាមផ្លូវថ្នល់ណាគឺគេមានឡានដើរបាច់អំបិលកាលណា snow ធ្លាក់មកគឺអំបិលហ្នឹងធ្លាក់ចំលើផ្លូវហ្នឹងគឺ snow ហ្នឹងវារលាយដោយសារជាតិអំបិលអញ្ចឹងនៅស្រុកអាមេរិកឬប្រទេសផ្សេងកាលណាគេបើកឡាននៅលើ snow គេមានការប្រុងប្រយ័ត្នខ្លាំងមែនតែនពីព្រោះបើយើងបើកគៀកគេកាលណាយើងជន់ប្រាំងទៅវា snow វាជន់អត់សូវជាប់ទេវាអាចបវលកង់ឡានឬអាចបុកគេវាជន់អត់ជាប់ហ្មងគឺប្រឹងជន់មិនក្តៅអត់ជាប់ទេគឺវានៅតែទៅមុខអញ្ចឹងការបើកឡាននៅប្រទេសដែលមាន snow ហ្នឹងគឺគេមានការប្រុងប្រយ័ត្នមែនតែនហើយគេចូលចិត្តបើកឡានរៀងខ្ពស់ធំចាអាឡានទូចក៏បើកដែរប៉ុន្តែយើងត្រូវមានការប្រុងប្រយ័ត្នឡានធំក៏ប្រុងប្រយ័ត្នដែរចាប៉ុន្តែគឺឡានដែលមានកង់រៀងធំតិចទៅវាបើកទៅយើងស្រួលណាយើងស្រួលក្នុងការចាប់ប្រាំងយើងស្រួលក្នុងការធ្វើដំណើរវាអត់សូវល្អខ្ញុំមានន័យថាវាអត់សូវល្អឡានខ្លះគាត់តែយើងល្អ snow ហ្នឹងគឺវាស្រែកឲ្យថាកន្លែងហ្នឹងមាន snow ល្អអីចឹងណាហ្នឹងហើយមើល snow ធ្លាក់ច្រើនមែនតើ snow storm ចាហើយថ្ងៃខ្ញុំថតចង់ឲ្យបងប្អូនមើលទាំងអស់គ្នាមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាមើលចាហើយចាំមើលពេលណាមានពេលចេញទៅក្រៅខ្ញុំថតឲ្យមើលយើង build ជាភ្នំ build ជា snowman អីចឹងទៅចាហើយឡានមានចេញមកមួយព្រោះឥឡូវសម័យ covid គឺគេនាំគ្នាធ្វើការនៅផ្ទះណាចាគាត់ទៅឲ្យតាមប្អួយចឹងទៅឃើញមុខប្រឡងតាមប្អួយប៉ុណ្ណឹងឯងដូចជាចានេះហើយស្រុកគេជីវិតស្រុកគេគឺថាវាត្រជាក់ខ្លាំងណាស់ដូចជាខ្ញុំអីដូចអត់ធ្លាប់នៅប្រទេសត្រជាក់ដល់មកនៅស្រុកអាមេរិកណាមានអារម្មណ៍ថាវាត្រជាក់ក៏ប៉ុន្តែបើយើងនៅយូរយើងមានអារម្មណ៍ថាចូលចិត្តមួយយ៉ាងពីព្រោះក្នុងផ្ទះយើងប្រើ heat ណាហើយឡានយើងប្រើ heat ហ្នឹងគឺមានន័យថាអ្វីដែលមានជាតិកម្ដៅក្តៅអីចឹងណាចាអ្នកខ្លះគេមាន fireplace ហ្នឹងគេដុតអុសអីក្នុងផ្ទះចឹងទៅចាខ្ញុំក៏មាន fireplace ដែរតែខ្ញុំអត់ចូលចិត្តដុតអុសទេខ្ញុំខ្លាចវាមានផ្សែងអីទៅនាំឲ្យប៉ះពាល់ដល់សួតចានឹងហើយនេះជាគ្រាន់តែតាមប្អួយទេចាអត់បានចេញទៅក្រៅទេព្រោះត្រជាក់ខ្លាំងមែនតែនចាហើយបើសិនជាបងប្អូនណាចូលចិត្តណាមើល snow ចង់ឲ្យខ្ញុំថតកន្លែងផ្សេងចា subscribe មកខ្ញុំថតជូនចា subscribe នៅលើវីដេអូហ្នឹងទៅហើយ share ទៅខ្ញុំនឹងថតជូនចាជូនឲ្យបងប្អូនមើលហើយបើចង់ដឹងថាកន្លែងណាកន្លែងកំសាន្តកន្លែងណាខ្លះគេធ្វើអីខ្លះចា Christmas មានកន្លែងណាស្អាតអីចា subscribe ឲ្យខ្ញុំមកចាហើយ like share like ទៅខ្ញុំនឹងថតឲ្យបងប្អូនមើលបន្តគ្នាទៀតចាហើយនៅ Christmas នេះប្រហែលជាខ្ញុំទៅ New York ដូច្នេះអាចថតនៅ New York ឲ្យមើលចាដាក់ថាចូលចិត្តមកចាខ្ញុំនឹងថតជូនមើលទៀតឥឡូវបានតែប៉ុណ្្នឹងទេពីព្រោះត្រជាក់ខ្លាំងណាស់ខ្ញុំអត់ហ៊ានចេញទៅក្រៅទេចា snow ហ្នឹងគឺ snow ច្រើនមែនតើ snow storm ហើយនៅអាមេរិកគេខ្លាចជាងគេនៅពេល snow storm ហ្នឹងគេនាំគ្នាទៅផ្សារទិញម្ហូបទិញទឹកទិញអីទុកអញ្ចឹងទៅពីព្រោះជួនកាលវាត្រជាក់ខ្លាំងពេកទៅអាតយោក្នុងផ្ទះវាអាចបែកអាតយោដែលតមកទឹកចូលក្នុងផ្ទះក្នុងការប្រើប្រាស់ហ្នឹងវាអាចបែកអញ្ចឹងបើសិនជាត្រជាក់ខ្លាំងគឺគេនាំគ្នាបើកទឹកឲ្យហូរតិចតក់ដើម្បីឲ្យកុំឲ្យវានេះចាកុំឲ្យវាកាំងកុំឲ្យវាបែកកុំឲ្យវាបែកទៅយោកុំឲ្យវាបែកទៅយោចាដូច្នេះចាអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងជូនបងប្អូនមើលហើយចាំខ្ញុំថតជូនមើលបន្តទៀតចាជួយ subscribe និង like ទៅខ្ញុំនឹងមាននឹងថតជូនមើលបន្ត
ចាអរគុណច្រើនជំរាបលាជូនពរបងប្អូនទាំងអស់គ្នាឲ្យសុខសប្បាយសុខភាពល្អជៀសផុតកូវីដទាំងអស់ណាទាំងអស់គ្នាហើយមានអាយុវែងរកស៊ីទទួលណារកស៊ីមានបានទទួលទានណាchẳngមានន័យថាទទួលទានមានបានអត់មានន័យថាមករស់នៅស្រុកអាមេរិកយូរទៅចង់ភ្លេចភាសាខ្មែរទេអត់ទេចាភាសាខ្មែរគឺជាភាសាដែលខ្ញុំចូលចិត្តបំផុតភាសាខ្មែរជាភាសាល្អបំផុតចាភាសាដែលខ្ញុំនិយាយតាំងពីតូចហើយខ្ញុំនៅតែចូលចិត្តភាសាខ្មែរគឺល្អមែនតើចាសម្រាប់យើងគឺល្អមែនតើចាភាសាបរទេសណាក៏អត់ស្មើបានដែរចាព្រោះល្អណាមានន័យច្រើនអូខេចាជម្រាបលាបាយបាយ take care love you all